បាទពីម៉ោង5ព្រឹកដល់ម៉ោង 5:30 នាទីនៅរាល់ថ្ងៃច័ន្ទសប្តាហ៍ទី2និងទី4នៃខែទី1កង្វះអាហារូបត្ថម្ភសម្រាប់ម្ដាយនិងកុមារជាការព្រួយបារម្ភដ៏ធំមួយនៅកម្ពុជាបញ្ហានេះធ្វើឲ្យកុមារកម្ពុជាស្លាប់យ៉ាងហោចណាស់6000នាក់ក្នុងមួយឆ្នាំមួយឆ្នាំនិងធ្វើឲ្យកុមារផ្សេងទៀតលូតលាស់មិនបានល្អអ្នកជំនាញបញ្ហា